ច្រើនពរញោមចូលរួមមើលមាសការគុណចាស់ផងនិយាយគំនិតពាក់ព័ន្ធរឿងទឹកដីរបស់យើងពី3ម៉ាត់មុននឹងចូលសម្រាប់នេះដាក់រូបបង្ហាញទៅឲ្យមើលនេះមិនមែននិយាយសិចការស្អីកិច្ចការតែកទេសឬក៏លុកលៀបរបស់គេទេពួកយើងមិនចេះទេប៉ុន្តែចង់បង្ហាញគំនិតមួយចំនួនឲ្យសង្កេតមើលណាសម្រាប់ភ្នែករបស់អាត្មាកណាផ្ទាល់គាត់ថាបើបច្ចុប្បន្នឥឡូវហ្នឹងរឿង5យ៉ាងនេះកំពុងព្រឹត្តទៅមុខអានឹងរឿងទឹកដីគិតថាពួកយើងអ្នកខ្វល់ខ្វាយថ្មីថ្មីនឹងដេកមលុអាចត្រឡប់មកដេកលក់វិញបានស្រួលជាងមុនជារឿងពិតណាមានអ្នកដេកមលុមិនមែនត្រាម៉ាឬក៏អួតយកមុខឬក៏ចេះតែលើកគ្នាទេមករយៈយើងមានរឿងហ្នឹងមានអ្នកដេកមលុច្រើនណាអាត្មាផ្ទាល់ក៏ធ្លាប់ត្រូវបានគេមកទូលពិតថាខ្ញុំកណាដេកមិនលក់បក់មិនលហើយ4 10ថ្ងៃដេកមិនកើតសោះជាធម្មតាទេនិយមវាជារឿងល្អទេសម្រាប់អ្នកដេកលក់ករណីស្រុកមានបញ្ហាបើដេកលក់ទៅជារឿងចម្លែកមែនទេណាប៉ុន្តែយើងត្រឡប់បានការដេកលក់ស្រួលវិញខ្លះដោយសាររឿងវាមិនសូវតានតឹងដូចមុនប៉ុន្តែអាត្មាចង់បង្ហាញពីចំណុច5នេះឲ្យខ្ញុំបានសង្កេតមើលថាបើបច្ចុប្បន្នឥឡូវព្រំដែនហ្នឹងវាមានរឿង5យ៉ាងហ្នឹងកើតឡើងហើយយើងវាមិនសូវគួរបារម្ភទៀតទៀតទេចំណុចទី1អាត្មាចង់ឲ្យញោមបានគិតអញ្ចេះរឿងការដោះស្រាយរឿងទឹកដីមានមតិយោបល់ខ្លះញោមខ្លះគាត់ចេះតែលើកពាក្យទៅតាមអារម្មណ៍របស់គាត់ណាគាត់មិនសូវបានគិតអីវែងវែងគាត់ចេះស្មានគាត់ថាដោះស្រាយរឿងទឹកដីជាមួយថៃឥឡូវហ្នឹងតើទុកចិត្តបានអត់គាត់លើកជាចម្ងល់អញ្ចឹងទុកចិត្តបានអត់ណោះក្រែងចេះក្រែងចុះទស្សនៈរបស់អាត្មាណាអាត្មាថាបើមនុស្សម្នាក់ជាពលរដ្ឋមិនទុកចិត្តពីអីមួយសង្ស័យមិនទុកចិត្តមិនមែនចោតទេទោះជាយ៉ាងហ្នឹងក៏ដោយគេអាចសម្ដែងចេញអាការសង្ស័យការចោតបែបហ្នឹងដោយអត់មានមូលដ្ឋានអត់មានភស្តុតាងហ្នឹងយកមកលើបណ្ដាញសង្គមទេនិយមគេគ្រាន់តែគិតវាក្នុងចិត្តឧទាហរណ៍យើងលោកគិតថាបើថៃវាខូចយ៉ាងហ្នឹងវារករឿងយើងយ៉ាងហ្នឹងហើយវាមានកម្លាំងខ្លាំងជាងយើងយ៉ាងហ្នឹងយើងទៅដោះស្រាយទឹកដីមួយវាបើសិនបើត្រូវសើរើកន្លែងខ្លះដែលវាធ្លាប់ឈរជើងតើវាព្រមអត់នោះគួរទុកចិត្តបានអត់នោះថាវាតាមយើងបានត្រឹមតែគិតអញ្ចឹងណាញោមគេមិនអាចយកការសង្ស័យរបស់ខ្លួនឯងមកសាចលើ Facebook ទុកចិត្តបានទេទុកចិត្តបានទេដឹងអាត្មាចេះឆ្ងល់ញោមញោមជួយគិតមើលគិតឲ្យយុត្តិធម៌ណាបើមន្ត្រីក្រមពួកអ្នកដោះស្រាយរឿងព្រំដែននេះមន្ត្រីគណៈកម្មការព្រំដែនមិនគួរឲ្យទុកចិត្តបានឧទាហរណ៍តែអញ្ចឹងណាសំណួរសួរថាក្នុងប្រទេសខ្មែរនឹងពួកណាដែលគួរឲ្យទុកចិត្តបានខ្ញុំដែរគិតចឹងអត់បើសិនបើមន្ត្រីគណៈកម្មការព្រំដែននោះដែលយើងថាខ្លះសង្ស័យណាទុកចិត្តបានអត់ណាឥឡូវគិតអញ្ចេះអាត្មាបែបសួរផងថាឥឡូវបើពួកគាត់មិនគួរឲ្យទុកចិត្តបានតើណានាគួរទុកចិត្តបានយើងមិនបាច់កុំទាន់និយាយដេញដោលថាគួរទុកចិត្តបានមិនគួរទុកចិត្តបានដោយសារហេតុអីសម្អាងអីយើងកុំទាន់និយាយគ្រាន់តែគិតលេងលេងចេះសួរបែបគិតលេងលេងថាអាបើពួកនឹងមិនគួរឲ្យទុកចិត្តបានតើក្នុងស្រុកខ្មែរហ្នឹងទាំងក្នុងស្រុកខ្មែរទាំងអ្នកក្រៅស្រុកខ្មែរឲ្យតែជាខ្មែរតើពួកណាវិញជួយបង្ហាញមុខតិចមកដែលគួរឲ្យទុកចិត្តបានខ្ញុំដែរគិតចឹងអត់ព្រោះអាត្មាឃើញពលរដ្ឋខ្លះហ្នឹងគាត់ងើបពីដេកមកគាត់ចាប់ Facebook មកថាដោះស្រាយទឹកដីមួយថៃហ្នឹងទុកចិត្តបានអត់ឥឡូវអាត្មាអត់ទាន់និយាយពីមូលហេតុទេថាទុកចិត្តបានឬមិនបានដោយសារអីណាយើងកុំទាន់និយាយគ្រាន់តែសួរគ្នាសិនសួរគ្នាឯងឥឡូវបើពួកនំអាត្មាថាអញ្ចឹងណាក្រក់ស្ដាប់ថាពួកគាត់ណាដូចពួកនឹងរូបអញ្ចឹងនេះមិនគួរឲ្យទុកចិត្តបានឧទាហរណ៍តែអញ្ចឹងណាហោះឥឡូវរកពួកថ្មីមកជួយចង្អុលតិចមកតើពួកណាក្នុងស្រុកខ្មែរហ្នឹងដែលគួរឲ្យទុកចិត្តបានពួកណាវិញចង់និយាយថាមិនពួកនោះមិនគួរទុកចិត្តបានចុះឯងដេកតាម Facebook ហ្នឹងយកអីទៅអាងថាឯងគួរទុកចិត្តបានអានោះទុកចិត្តបានអត់អញ្ចឹងត្រូវសួរពីនោះមកវិញណាពួកគាត់ត្រូវសួរមកវិញឯងដេកតាមផ្ទះហ្នឹងឬក៏ឯងដែលចេះនិយាយរឿងព្រំដែនឯងគួរទុកចិត្តបានអត់ញោម នៅពេលដែលគេនិយាយថាគួរទុកចិត្តបានឬអត់គេនិយាយពីចំណុច3ឥឡូវយើងឧទាហរណ៍ណាអាត្មាឧទាហរណ៍ឲ្យយល់ទេស្ដាប់ឲ្យតន់យ៉ាត់លាបពណ៌ស្ដាប់មិនតន់លាបពណ៌អ្នកនិយាយអាត្មាឧទាហរណ៍បែបអាក្រក់សិនណាថាពួកគាត់មិនគួរទុកចិត្តបានទេនេះនេះក្នុងរូបនេះមិនគួរទុកចិត្តទេដោយសារខ្ញុំពលរដ្ឋដេកកាន់ទូរស័ព្ទពីផ្ទះហ្នឹងមើលឃើញចំណុច3ទី1ពួកនេះអត់ស្នេហាជាតិទេពួកតើមិនស្នេហាជាតិទុកចិត្តបានទេមែនអត់មែនអត់ឲ្យកាន់ការងារព្រំដែនហើយអត់ស្នេហាជាតិផងទុកចិត្តមិនបាននឹងមួយទៅដែលខ្ញុំមើលឃើញណាខ្ញុំនឹងដេកលេងទូរស័ព្ទងើបពីដេកមកងើបពីផឹកស្រាផងមើលទៅអូយពួកនេះមិនគួរទុកចិត្តបានទេចំណុចទី1គឺវាអត់ស្នេហាជាតិដែលខ្ញុំមិនទុកចិត្តដល់ពេលទី2ដែលថាមិនទុកចិត្តហ្នឹងមកពីគិតថាអត់ចេះរឿងព្រំដែនពួកមិនចេះអីផងចេះទៅដោះស្រាយទុកចិត្តមិនបានមែនអត់ព្រោះគេណាគេមិនទុកចិត្តអាណាមួយកំពុងធ្វើកិច្ចការអីគឺគេមិនទុកចិត្តទៅលើសមត្ថភាពមែនឬមែនទី1មិនទុកចិត្តទៅលើថាចិត្តរបស់អ្នកនឹងស្មោះត្រង់នឹងរឿងនឹងដែរអត់ទី2ដែលមិនទុកចិត្តព្រោះមើលឃើញថាវាអត់ចេះអីខ្ញុំមើលឃើញថាពួកនេះអត់ចេះអីបានជាខ្ញុំហ្នឹងងើបពីលេងទូរស័ព្ទងើបពីដេកមកកាន់ទូរស័ព្ទមកអូកើតទេពួកហ្នឹងអត់ចេះអីទេហ្នឹងពីរហ្នឹងដល់ពេលទី3ដែលថាមិនទុកចិត្តបានមកអំពីអ្នកទាំងអស់ហ្នឹងអត់មានអំណាចក្នុងការធ្វើអត់មានកម្លាំងក្នុងការធ្វើដូចថាចាញ់គេចោះញោមគេខ្សោយជាងគេនេះញោមនៅពេលដែលគេនិយាយថាទុកចិត្តឬមិនទុកចិត្តហើយហ្នឹងគេមើល3ហ្នឹងគេមានសំអាង3នោះបានសមជាមនុស្សណាញោមបើញោមជាមនុស្សមិនមែនគោក្របីណានៅពេលដែលយើងសឡឹងទៅស្ថាប័នមួយកិច្ចការមួយដែលមានមន្ត្រីមួយធ្វើការគេមើល3ហ្នឹងដល់ពេលយើងមើល3ហ្នឹងឃើញថាវាខ្មៅយើងថាអត់គួរទុកចិត្តទេក្នុងនាមខ្ញុំជាពលរដ្ឋទី1ពួកអ្នកដោះស្រាយព្រំដែននោះអត់ស្នេហាជាតិទេទី2វាអត់ចេះទេខ្ញុំមើលឃើញថាអញ្ចឹងបងខ្ញុំមានសំអាងដល់ពេលទី3ខ្ញុំមើលឃើញថាគាត់ពួកគាត់នោះអត់មានកម្លាំងទេញោមហ่ะយ៉ាងហោចណាស់ឲ្យបាន3នោះដែរបានគេនិយាយពីរឿងទុកចិត្តឬមិនទុកចិត្តមិនមែនអត់សោះឲ្យសាក់កាន់ Facebook មកអញ្ចឹងគេបង្ហាញវាអីក៏ដោយដឹងតែទាត់ចោលមិនគួរឲ្យទុកចិត្តទេដឹងមិនទេក្រែងចេះក្រែងចុះក្រែងលួចកាត់ដីគេក្រែងចោលក្រែងចោលឲ្យថាលើ Facebook អញ្ចឹងណាពលរដ្ឋប្រភេទហ្នឹងណាញោមនៅក្នុងស្រុកយើងគេលើកលែងតែបើក្នុងស្រុកស៊ីវិល័យវិញគេរុញតម្លាក់ជ្រោះបាត់ហើយព្រោះគេយល់ថាជាក្រុមមនុស្សដែលបន្ទុចប្រអាក់នៅផលប្រយោជន៍របស់ជាតិប៉ុន្តែក្នុងស្រុកយើងគេយកយល់ព្រោះគេយល់ថាខ្មែរយើងវាក្រំគ្រាក្នុងសង្គ្រាមវាវិបត្តិផ្លូវចិត្តវាសង្ស័យគ្នាវាជាពូជសាសន៍ដែលគេធ្វើបាបច្រើនពេកទៅខូចសតិស្មារតីងើបមកវិញកសាងប្រទេសនឹងមានបកមាននានាការច្រើនទៅវាឆ្លោះគ្នាវាបែកបាក់គ្នាផ្លូវអារម្មណ៍ដូច្នេះក៏ប្លងទៅអាណាយល់អីយល់ចោតថាម៉េចក៏ចោតទៅមិនដឹងចាប់ថាម៉េចប៉ុន្តែនៅស្រុកគេត្រឹមត្រូវណាញោមគេរុញតម្លាក់ជ្រោះហើយព្រោះគេមិនទុកឲ្យឆ្លងសែនមកកូនក្រោយៗទេប្រភេទអញ្ចឹងណាឥឡូវណាញោមจะមើលអាត្មាបង្ហាញចំណុច5យ៉ាងណាតើគួរទុកចិត្តបានដែរអត់នោះទី1ចំណុចទី1ដែលអាត្មាមើលឃើញពួកអ្នកដោះស្រាយរឿងគណៈកម្មការរឿងកិច្ចការព្រំដែនពួកមន្ត្រីទាំងអស់នោះតាំងពីរដ្ឋលេខាធិការទៅរហូតដល់ទៀតចុះក្រោមតាំងគណៈកម្មការធំតាំងគណៈកម្មការតូចរបស់គេពួកគាត់ជាកូនខ្មែរមានឧត្តមគតិចំពោះជាតិមាតុភូមិជាមន្ត្រីជាយោធាជាអ្នករាជការញោមខ្ញុំគិតលេងប្រហែលតែយើងនេះចេះខ្វល់ខ្វាយរឿងទឹកដីហើយចុះពួកនោះថៃបានស្រឡាញ់ទឹកដីញោមចេះខ្វល់ខ្វាយតែកុំចុះញោមថៃណាកុំឲ្យវាមួយតារាងម៉ែត្រកុំឲ្យវាដែរដូនតាយើងអស់ដីច្រើនណាកុំឲ្យវាទៀតហើយចុះពួកគាត់ញោមយកអីតាអាងដែលញោមគ្រាន់តែដេកនេះមកញោមដែលរវល់រឿងទឹកដីផងដល់ពេលមានរឿងគឺមករវល់ម្ដងនេះស្រាប់តែយើងយកបីដងថាយើងនឹងស្នេហាជាតិមាតុភូមិឧត្តមគតិទឹកដីចេះខ្លាចបាត់ខ្លាចប្រយ័ត្នខ្លាចចោះញោមថៃចុះពួកគាត់ខ្ញុំគិតថាម៉េចខ្ញុំប្រំគិតបែបលំអៀងថាអញគួរទុកចិត្តបានអញស្នេហាជាតិព្រោះអញគ្មានមូលហេតុទេគឺអញស្នេហាជាតិចឹងមកមិននិយាយច្រើនទេហើយចុះពួកគាត់អញ្ចឹងយើងកំពុងតែមានកូនខ្មែរមួយក្រុមដែលស្នេហាជាតិជាងញោម10ដងនេះ10 20គុណយើងស្នេហាជាតិតែមួយគុណទេណានោះស្នេហាជាតិ10 20គុណកំពុងដោះស្រាយរឿងទឹកដីនោះដូច្នេះកិច្ចការមួយដែលត្រូវដោះស្រាយ ពួកយើងមិនសូវស្នេហាជាតិផងដេកតាមផ្ទះហើយចំណែកក្រុមអ្នកដោះស្រាយអ្នកស្នេហាជាតិលើសយើង10 20ដងមានរឿងអីគួរទុកចិត្តពួកគេស្រឡាញ់ជាតិជាងយើងផងមែនអត់នោះហើយដើម្បីបង្ហាញថាណានាស្រឡាញ់ជាតិនឹងណានាគេមិនអាចតាមរយៈការអាងទេគេមិនអាចនិយាយថាមកពីខ្ញុំស្រឡាញ់ជាតិអត់អញ្ចឹងខ្ញុំកុំចាញ់បោកអត់មាននរណាមួយអាចបញ្ជាក់ថាស្រឡាញ់ជាតិតាមរយៈ Facebook ដាក់រូបទង់ជាតិខ្មែរយកទង់ជាតិបិទថ្ពាល់កម្មាជូតក្បាលបងកកលីទង់ជាតិឬក៏ចេះជេរមរាយគេអត់មានស្នេហាជាតិតាមរយៈរូបអញ្ចឹងអានឹងបោកមនុស្សនៅពេលដែលគេវិតម្លៃថាណានាស្នេហាជាតិជាងណានាណាបើនិយាយពីជាងណានាណាគេត្រូវថាគេត្រូវមើលថាតើអ្នកនោះកំពុងតែធ្វើអីចុះខ្ញុំគិតហេតុផលមើលបើនិយាយពីទំហំនៃក្តីស្រឡាញ់រវាងអ្នកស្រឡាញ់តិចនិងស្រឡាញ់ច្រើនអ្នកស្រឡាញ់ច្រើនត្រូវតែចូលគៀកជាងគេមិនស្រឡាញ់យ៉ាងម៉េចបើគេកំពុងធ្វើកិច្ចការនឹងផងទាំងដែលយើងគ្រាន់ដេកថាទៅស្រឡាញ់លើគេយ៉ាងម៉េចដូច្នេះខ្ញុំអត់មានអដែងណានៅក្រៅស្រុកក្នុងស្រុកហ្នឹងស្រឡាញ់រឿងព្រំដែនហ្នឹងប្រហែលពុកមន្ត្រីហ្នឹងទៀនថាចឹងហ្មងទាំងញោមរាល់គ្នាទាំងអ្នកនៅក្នុងស្រុកទាំងអរដ្ឋរីក្រៅស្រុកដែលកោកកោរឿងទឹកដីណាអត់ទាន់មានណាមួយស្រឡាញ់ទឹកដីប្រហែលពុកមន្ត្រីហ្នឹងទេដូច្នេះគួរទុកចិត្តបានទេបើគេស្រឡាញ់ទឹកដីជាងយើងផងនឹងតែមួយណាតែមួយទេចំណុចទី1ពួកគាត់ជាកូនខ្មែរស្នេហាជាតិទឹកដីមានឧត្តមគតិជាតិញោមអាត្មាលើកករណីទូចមួយខ្ញុំបានមើលតើមែនឬមិនមែនដែលថាពួកគាត់មានឧត្តមគតិខ្ពស់ខ្ញុំមើលរឿងទឹកដីថៃវាស៊ីសុសជាមួយយើងវាចង់ឲ្យយើងចោះញោមចង់បកគលដីឲ្យវាហ្នឹងជិត20ឆ្នាំទៅហើយប៉ុន្តែយើងមិនដែលព្រមខ្ញុំមានចាំឯករណីដែលយើងបតៃបតបគ្នារហូតដល់ឆ្លោះគ្នាកើតសង្គ្រាម5ថ្ងៃហ្នឹងរឿងអីវិញអរិយរៈណាគឺរឿងយើងឆ្លោះគ្នាលើប្រាសាទតាមាន់ធំខ្ញុំមានចាំទេអាមុនមានរឿងមុនយើងទៅលេងអាត្មាបានទៅម្ដងដែរតាអាមុនមានរឿងនឹងបកៀកគ្នាអត់ដែរដឹងថាមានរឿងទេទៅនឹងមិនដែរដឹងថាមានរឿងមិនដែរគាត់ថាមានរឿងផងគាត់ថាប្រាសាទតាមាន់ធំគេបើកទៅឯងក៏ទៅគេទៅទៅទោះប្រហែលថ្ងៃមកវិញអត់មានរឿងបណ្ដោយថាមួយខែអញ្ចឹងថយមកយើងក៏បានឃើញអស់គ្នាមានរឿងច្រានទ្រុងគ្នាមានរឿងជេរគ្នាមានទាហានបទីបតុងគ្នាពលរដ្ឋយើងក៏ថតថៃក៏ថតយើងមិនចាប់មូលហេតុប្រកបថាណានាំរឿងមុននេះប៉ុន្តែយើងដឹងថារឿងផ្ដើមពីតំណងមករយៈណារូបភាពមើលឃើញបានគឺផ្ដើមពីតំណងញោមបើយើងចោះញោមមួយគេណាបើកូនខ្មែរការពារទឹកដីនោះពួកមន្ត្រីការពារទឹកដីនោះគាត់ចោះញោមមួយថៃគាត់លួចបកគលប្រាសាទតាមាន់ធំនឹងឲ្យថៃបាត់ហើយមិនឲ្យខ្មែរឡើងទៅលេងទេបើគាត់លួចបកគលឲ្យលួចចោះញោមខ្លែងផែនទីតែបន្តិចទទួលស្គាល់តែបន្តិចពួកយើងអត់ដែរដឹងទេពួកយើងអត់ដឹងទេដល់តែមែនតែសូម្បីតែប្រាសាទនោះជារបស់ខ្មែរយើងដែរដឹងផងខ្លះកុំថាដល់ដឹងរឿងផែនទីមិនណាគ្រាន់តែបានដឹងថាអូប្រទេសអញធ្លាប់មានប្រាសាទរបស់ដូនតាឈ្មោះតាមាន់ធំមិនដែរដឹងផងបើគេមិនឲ្យដឹងគាត់មើលហើយរាប់សិបឆ្នាំផ្លាយមកនោះបើមិនព្រោះតែឧត្តមគតិការពារទឹកដីមិនបន្សល់រឿងនោះមកតឥឡូវចោះញោមមួយគេបាត់រួមដែរនោះខ្ញុំលួចចោះញោមនាយករដ្ឋមន្ត្រីប្រមាណអាណត្តិឲ្យថៃជាមួយយើងយើងដែរចោះញោមមួយវាពីណាខ្ញុំមានមើលឃើញអត់តើចំណុចហ្នឹងជាចំណុចអីបញ្ជាក់ថាកូនខ្មែរដែលកាន់ការងាររឿងព្រំដែននោះក៏មានឧត្តមគតិចំពោះទឹកដីឯយើងនេះទេមិនបានមកចំណិតគេទេណាញោមដូច្នេះឈប់អួតអាងត្រាំម៉ាឬក៏ស៊ីចូលលើ Facebook ហ្នឹងឬក៏ថ្លើមធំមកនិយាយថាគួរទុកចិត្តបានអត់តាមរយៈវីតម្លៃផ្លូវចិត្តគេណាអាត្មាសូមប្រាប់ថាគេទុកចិត្តគេបានព្រោះគេស្រឡាញ់ជាតិជាងឯងយើងមិនបានឲ្យគេទេញោមព្រោះដើម្បីបញ្ជាក់ថាណាស្រឡាញ់ជាតិមួយគេត្រូវមើលលើអំពើតើក្នុងធ្វើអីគេយើងគ្រាន់ដេកហ្នឹងម្នាក់ទៀតងើបធ្វើយើងគ្រាន់ដេកបន្តិចតែដែរស្រឡាញ់ជាតិការពារទឹកដីកុំក្បត់ជាតិគាត់ដេកទេណាងើបពីដេកថាឲ្យដេកឯម្នាក់ទៀតធ្វើការតែមកចុះព្រៃចុះប្រោកធ្វើការមួយវារាប់សិបឆ្នាំនៅនោះរវាងជនទាំងពីរនោះមួយណាស្រឡាញ់ជាតិមួយណាជាមួយណាដូច្នេះពួកមន្ត្រីការងារព្រំដែននោះគេមានឧត្តមគតិគិតគូរទឹកដីចិត្តរបស់គេខ្ពស់ជាងឯងដូច្នេះញោមដេកឲ្យស្រួលទៅមិនមែនថាមិនឲ្យគិតរឿងទឹកដីទៀតទេប៉ុន្តែល្មមដេកលក់បានខ្លះហើយថាមានអ្នកកាន់ការងារព្រំដែនដោះស្រាយរឿងព្រំដែនហ្នឹងពួកគេស្នេហាជាតិជាងអញ10 20ដងដូច្នេះអញគួរតែអស់បារម្ភខ្លះដែរពួកពីដើមអញគិតខុសថាអញទេស្នេហាជាតិតែពិតមិនមែនទេយើងមិនបានដល់មកតសៃគេទេពួកគាត់ទេទឹកស្នេហាជាតិតន់ទេជនរដ្ឋលើសង្គម Facebook មិនមែនស្នេហាជាតិទេគឺពួកគាត់មក ដូច្នេះពួកស្នេហាជាតិដោះស្រាយរឿងទឹកដីនោះគឺត្រូវហើយចំណែកយើងអត់ទេតោងតោងដល់ពីគេទេដូចគង់ហ៊ានហ្នឹងមកឈុលមកឈុលហ្នឹងយល់ទេណា5ចំណុចចាំបូកបញ្ចូលគ្នាអាត្មាមើលឃើញថាអា5ចំណុចហ្នឹងល្មមជួយយើងដេកលក់ស្រួលជាងមុនបង្កើតទំនុកចិត្តបានមិនមែនថាមិនគួរទុកចិត្តទេទី1ដោយសារពួកអ្នកដោះស្រាយរឿងព្រំដែនសហគមន៍ខ្មែរកិច្ចការនោះគេធ្វើគណៈកម្មការរួមគ្នាភាគីស្មើគ្នាមិនមែនថៃដោះស្រាយនេះឯងណាយើងនឹងគេនោះគេត្រួតអីពិនិត្យអីគេអាកាត់អីហ្នឹងទៅសងខាងមិនមែនបដ ாய் ធ្វើតាមចិត្តទេហើយយើងទុកចិត្តទឹកចិត្តរបស់ពួកគាត់នោះថាពួកគាត់មិនឲ្យទឹកដីទៅគេទេដោយសំអាងថាវាស្រឡាញ់ជាតិជាងអញនិយាយខ្លីអញស្រឡាញ់ជាតិតែពេលមានរឿងឯងតែអញភ្លេចអស់ហើយមែនទេនឹងទី1កត្តាទី1ហើយបើសួរថាសំអាងអីនិគុណដែលថាពួកនឹងស្រឡាញ់ជាតិជាងខ្ញុំកណាយកខ្ញុំកណាស្រឡាញ់ជាតិដែរដេកចុច Facebook រាល់ថ្ងៃនេះអាត្មាមានសំអាងសំអាងត្រង់ថាកន្លងមកបើព្រមជាមួយថៃក៏បានដែរប៉ុន្តែមិនព្រមជាមួយថៃទេស្អីដោយសារដំកតិខ្ពស់បើលួចព្រមតាមតិចក៏ចប់យូរហើយបាច់ទូរឿងអីដឹងទេសុខចិត្តឲ្យទាហានស្លាប់សុខចិត្តត្រូវបានគេចាប់ទាហានទៅក៏មិនបានប្រគល់ទឹកដីក៏ព្រោះទៅរឿងដំកតិនោះមែនទេមួយទៅដល់ពេលចំណុចទី2ណាញោមដោយសារពួកគាត់មានចំណេះរឿងទឹកដីពួកយើងនេះអត់ចេះអីទេណាញោមអាមួយណាដើរបង្ហាញផែនទីការថតនោះវាត្រាម៉ាយកមុខទេវាចេះអីវាសាលាវាមិនដឹងរៀនឯណាទេផែនទីក្នុងដៃវាដែរមានទេផែនទីដែលវាទៅថតនៅបណ្ណាល័យកាលមុនផែនទីបិទសាធារណៈទេណាក៏ចូលមើលបានទេមិនមែនផែនទីមកដោះស្រាយរួមដែរទេវាបោកពលរដ្ឋទេវាគ្មានចំណេះអីទេវាក្រនដល់ប្រទេសរដ្ឋាភិបាលសពថ្ងៃនឹងកុំឲ្យទៅមុខលឿនតែប៉ុណ្ណឹងមកយកវាធ្វើតែអញ្ចឹងនឹងបើយកជាសង្កេតណាមានតែពួកគណៈកម្មការព្រំដែននោះទេដូចជាឯកឧត្តមឡាំជាជាដើមនោះមានច្រើនទៀតណាមានតែពួកគាត់ទេណាញោមដែលច្បាស់ពីប្រវត្តិសាស្ត្ររឿងទឹកដីខ្មែរថៃច្បាស់ពីឯកសារដែលមានក្នុងដៃច្បាស់ពីនីតិវិធីឬក៏ក្បួនបែបបទដែលត្រូវធ្វើយ៉ាងណាយ៉ាងណាតាមដំណាក់កាលរបស់គេឧទាហរណ៍ដំណាក់កាលត្រួតពិនិត្យបង្គោលព្រំដែនដំណាក់កាលគិតអំពីខ្សែបន្ទាត់ព្រំដែនវាត្រូវរត់យ៉ាងម៉េចដំណាក់កាលនៃការបោះបង្គោលបណ្ដោះអាសន្នដំណាក់កាលនៃការកំណត់ខណ្ឌសីមាជាផ្លូវការដំណាក់កាលនៃការធ្វើផែនទីផលិតផែនទីថ្មីក្រោយពីវាស់វែងហើយដំណាក់កាលនៃការផ្សព្វផ្សាយនឹងយកទៅតម្កល់មានតែពួកគាត់នោះញោមច្បាស់ដូចថ្ងៃឯងយើងដឹកខ្យល់អីទេយើងអត់ដឹងខ្យល់អីទេប្រវត្តិទឹកដីយើងគាត់ដឹងដំណើរដើមទៅនៃការបោះបង្គោលព្រំដែនកំណត់ព្រំដែនយ៉ាងណាយ៉ាងណាយើងគាត់ដឹងឯកសារច្បាប់ដែលមានតម្លៃថាគួរប្រើណាមិនគួរប្រើណាតឡាការគួរប្រើពេលណាឬក៏មិនប្រើតឡាការយើងគាត់ដឹងយើងគ្រាន់តែមកឈុលតាមតរណីជួនកាលទៅគេបាច់លើ Facebook មិនដឹងមកពីណាគាត់ថាតាមគ្នាទៅដោយរឿង ICJ ក៏ស្ងាត់បាត់ទៅ ICC ក៏ស្ងាត់អញ្ចឹងទៅដោយរឿង ICJ ហ្នឹងខ្ញុំមិនចង់រំលឹកទេប៉ុន្តែក៏គួរនិយាយពីបីម៉ាត់ឲ្យខ្ញុំយល់តឡាការយុត្តិធម៌មួយនេះណាគឺគេដោះស្រាយតែរឿងបញ្ហារវាងប្រទេសនិងប្រទេសមួយមិនមែនបុគ្គលឬស្ថាប័នទេលោកតែជាតួប្រទេសនិងប្រទេសតួរដ្ឋនិងរដ្ឋស្របច្បាប់មួយហើយពាក់ព័ន្ធនឹងបញ្ហារឿងព្រំដែនទៀតរឿងទឹកដីដោយមានលក្ខខណ្ឌថាបើចង់ឲ្យគេដោះស្រាយលោកតែប្រទេសទាំងពីរហ្នឹងព្រមដាក់ខ្លួនចូលខ្លួនទទួលយកអំណាចរបស់គេផងបើបានទទួលយកអំណាចរបស់គេចូលខ្លួនទៅទេគេក៏ដោះស្រាយឲ្យដែរតន់ទៅនឹងខ្លះទេយ៉ាងហើយណាស់ក៏ប៉ុណ្ណឹងណាញោមមួយទៀតបើសិនបើករណីប្រទេសទាំងពីរហ្នឹងមានយន្តការដោះស្រាយក្រៅផ្លូវការរួចហើយតឡាការគឺមិនចាំបាច់ទេវាលែងតែអត់អានោះបានតឡាការគេចាត់ការឧទាហរណ៍ប្រទេសទាំងពីរហ្នឹងបានចងចំណងគ្នារួចហើយថារឿងទឹកដោះស្រាយរឿងព្រំដែនដោយប្រទេសខ្មែរថៃយើងត្រូវដោះស្រាយដោយកិច្ចព្រមព្រៀងកិច្ចអនុស្សរណៈយោគយល់គ្នា MOU ដែលយកឯកសារបារាំងសៀមមកប្រើដូចគេធ្វើឥឡូវនេះកំពុងប្រើឯកសារបារាំងសៀមខ្ញុំគិតមើលអាការតាមរកបង្គោលដែលគេបង្ហាញឲ្យមុនលេខប្រមាណលេខប្រមាណ73 74បង្គោលណា នងមិនមែនថៃអ្នកដាំទេស្ដាប់ឲ្យតន់បារាំងសៀមពីមុនអ្នកដាំឃើញទេចំណុចនឹងមួយបញ្ជាក់ថាកំពុងប្រើឯកសារបារាំងសៀមហើយណាញោមខ្ញុំក៏ទៅចាញ់ការឃោសនារបស់ថៃថាត្រូវប្រើផែនទីថៃយោធាថៃត្រូវតែតាមវាពីឃោសនាពូពលរដ្ឋវាទេពលរដ្ឋវាស្ងប់ចិត្តខ្ញុំយល់អត់តែយើងគួរមិនបាច់ទៅប្រឆេះកំហឹងថែមដែរខ្ញុំគិតតិចមើលបើឧទាហរណ៍បើយោធាវាចេញមុខថាត្រូវទៅយកដីតាមផែនទីនឹងវាអាងបើអញ្ចឹងរួចហើយវាស៊ីពេលើពលរដ្ឋវាអញ្ចឹងហើយដល់ពេលចង់បង្ហើយក្រោយកលេសខេះភូតពលរដ្ឋវាសោះតើវាព្រមអត់ពលរដ្ឋវាមិនព្រមទេវារករឿងធានវាដូច្នេះយោធាវាក្រៅផ្លូវការវាចេះឃោសនាអញ្ចឹងហើយយើងត្រូវផែនប្រើផែនទីដែលអាបាតឃ្លាំងអ្នកគុកអានោះអត់នៅក្នុង MOU ទេមិនមែនជាឯកសារបារាំងសៀមទេហើយព្រំដែនគេកំពុងដោះស្រាយមិនដោះស្រាយតាមអានោះទេខ្ញុំទាន់ណាទោះថៃវាឃោសនាក៏ឃោសនាទៅរឿងនេះវាហើយយើងទៅជាអសនេះទៅជាអសរឿងអីទៅជាអសរឿងថាបើថៃផ្សាយមិនចេះតែមានអ្នកចម្លងព័ត៌មានពីថៃយកមកផ្សាយឯត្រង់ខ្មែរផ្សាយវាអត់ជួយផ្សាយទេក្រសួងការពារជាតិផ្សាយវាជួយផ្សាយទេរដ្ឋលេខាធិការព្រំដែនផ្សាយវាអត់ជួយផ្សាយទេតែបើថៃផ្សាយវាជួយផ្សាយអាប្រមាណគ្រឿងមាន Facebook ល្បីៗគេតាមមើលច្រើននោះណាខាងថៃបាននិយាយថាបន្ទាប់មកពលរដ្ឋថាអូអញ្ចឹងហើយយ៉ងមិនក៏យកខាងសត្រូវអញ្ចឹងបើសត្រូវយើងដឹងស្រេចហើយវាចង់បានភ្នំពេញផងឯងមិនដឹងទេចុះបើថាដីវាដល់ភ្នំពេញឯងថាតាមវាទៅចឹងបាត់ដំបងរបស់វាអីរបស់វាហ្នឹងធ្លាប់លឺទៅហើយដូចគ្នាដែរផែនទីចោលនោះវាថាទៅវាថាតែម្នាក់ឯងប៉ុន្តែជាក់ស្ដែងនៅក្នុងគណៈកម្មការព្រំដែនគេប្រើនោះអត់ GBC អីឆែកមើលមើលមានគេបង្ហាញពីអានោះទេអត់ទេកិច្ចព្រមព្រៀងសន្តិភាពថ្ងៃមុនមានអានឯ8ចំនួនគេបញ្ជាក់ថាពីអីប្រើបែបបត់អន្តរជាតិអន្តរជាតិក្នុងទីនោះមិនមែនច្បាប់ទៅទេគឺច្បាប់បារាំងសៀមគេបង្ហាញអានោះមិនជឿអាស៊ានមិនជឿដូណាល់ត្រាំមិនជឿរដ្ឋាភិបាលខ្មែរមិនជឿគណៈកម្មការព្រំដែនផ្លូវការទៅជឿ Facebook page ថៃដឹងថាអាស្រុកមួយនោះវាបំពុលវាភូតប៉ុណ្ណាអាស្រុកនោះមានតែរឿងភូតតែអាត្មាធ្លាប់នៅវាពី4ឆ្នាំបើមិនមែនចេះភូតគឺមិនមែនថៃនិយាយ10ម៉ាត់ភូត9បាត់ហើយជាទម្លាប់របស់វាតែម្ដងរហូតដល់តែមែនទេវាត្រូវសុំវងនេះវាទេថាឈប់ប៉ាន់ខោវាថាមួយរយៈនឹងឈប់ប៉ាន់ខោទៅដោយវិញ្ញាថាកងទ័ពខ្មែរបញ្ជូនកម្លាំងទៅបង្ករឿងទៀតហើយត្រៀមកម្លាំងទៅនេះទៀតហើយ1000នាក់2000នាក់ដល់ពេលខាងយោធាវាចេញមកសុំវថាទៅឆែកមើលហើយចុះកងកម្លាំងទៅត្រួតមើលហើយអត់មានចឹងទេឈប់ប៉ាន់ខោទៅកុំឲ្យពលរដ្ឋយល់ច្បល់តែគ្នាវាអំបនឹងមិនឈប់ផងវារកស៊ីលើ Facebook អាសាសមួយនោះក៏មិនសូវគិតអីវែងឆ្ងាយដែរឲ្យតែមានចាក់អារម្មណ៍មើល page Facebook ច្រើនវាចេះតែផុសហើយខ្ញុំមើលព័ត៌មានវាដែលនិយាយពីការពិតពីណាធ្វើដូចមែនទេកសែតមួយណាក៏ដោយយូរយូរដល់តែមែនទេកសែតរបស់ប្រទេសប៉ុណ្ណាប៉ុណ្ណីខ្វះរឿងផ្សាយយករឿងធានខ្មែរយើងភ្លេចងូតទឹកទៅភ្លេចខិកខោអញ្ចឹងយកនឹងទៅផ្សាយលើ Facebook ធានខ្មែរអញស៊ីបាយទៅត្រីខកំប៉ុងរូបថៃអីចឹងណាហើយយកនោះទៅផ្សាយនោះពេញប្រទេសថាប្រទេសនោះវាចំណូលចឹងមកវាចំណូលចឹងមកវាមិនថ្លៃថ្នូរទេដល់ពេលឯងចេះតែច្រឡងអានោមយកមកហើយពូមីងក៏ចេះតែជឿដល់ពេលទាញបោះរត់ចូលមកទុកចិត្តអីពួកហ្នឹងដូច្នេះណាញោមចំណុចដែលអាចទុកចិត្តបានណាពួកគេចេះដឹងរឿងព្រំដែនជាងញោមគេរៀនគេស្គាល់ប្រវត្តិទឹកដីយើងណាទៅដឹងប្រហែលគ្រឿងក្រៅស្រុកវាដឹងទេដឹកចោលអីវាដឹងទេវាតាមតារពលមានរឿងហ្វូណនក៏ហ្វូណនទៅ CLV ក៏ CLV មកសមុទ្ររៀមក៏សមុទ្ររៀមមកខ្ញុំដែរតាមមើលទេមានរឿងកោះត្រល់ក៏កោះត្រល់មកមានរឿងឆ្លោះមួយឡាវក៏រឿងឡាវមកមានរឿងជាមួយថៃនោះក៏មករឿងថៃចឹងមកថាវាដូចខ្មោចនៅក្បែរទេអត់ទៅណាទេចាំមកស្រាតខោចឹងមកយកតាំងពីកើតមកឃើញតែយ៉ងស្រុកបច្ចេកទៅមុខទៅយឺនផងលឿនផងដឹកនាំកែបាក់ជើងផងពីគុកពីការផងឯនោះចាំតែស្រាតខោមកយករបស់វាវាមិនដឹងខ្យល់អីទេនេះពួកអ្នកចេះដឹងរឿងព្រំដែននោះតែអាយោធាបាទមន្ត្រីព្រំដែនហើយនោះគេមានកម្មការរបស់គេធ្វើនោះគេស្គាល់ផែនទីច្បាស់ដូច្នេះយើងមិនដឹងខ្យល់អីផងណាមកស្រ័យថាខ្លួនឯងគួរទុកចិត្តបានហើយទៅស្រ័យថាតើគួរទុកចិត្តបានអត់ណោះអាត្មានិយាយអាក្រក់ស្រាប់ថាអញថាគួរទុកចិត្តបានព្រោះមានសំអាងថាគេចេះរឿងផែនទីចំណែកឯងអត់ដឹងខ្យល់អីទេអញ្ចឹងគេគួរទុកចិត្តបានមែនទេត្រូវគិតយកគិតឲ្យយុត្តិធម៌យកមក បើនិយាយរឿងទុកចិត្តទុកចិត្តវាត្រូវមើលដែរអឺរវាងមួយខាងអត់ដឹងខ្យល់អីទេហើយមួយខាងទៀតគេអ្នកចេះដឹងឆ្អិនរឿងនោះរឿងអីទុកចិត្តមិនបានហើយបើថាក្រុមនោះមិនទុកចិត្តបានយើងរកក្រុមថ្មីមួយជំនួសមកមើលជួយចង្អុលតិចមើលឲ្យបាន10នាក់ដកពួកនោះចេញណាអាត្មាជួយដកស្អែកហ្នឹងសូមដកហ្មងដកបានមែនបានយើងបាតកម្មដកទៅថាពួកនេះវាដឹកមិនចេះរឿងព្រំដែននេះមកធ្វើឥឡូវខ្ញុំមានអ្នកជំនួសឲ្យ10នាក់ខ្ញុំចាឈ្មោះទុកឲ្យ Facebook ក៏មាន Page ក៏មានលេខទូរស័ព្ទរូបមានទាំងអស់ពួកណាវិញសូមមើលមុខផងកុំយកអ៊ំសំអានមកណាអាមួយនោះបំពុលទេមិនដល់ដឹងវាសាសខ្មែរឬសាសនាផងក៏មិនដឹងធ្លាប់ជប់គុកឬខ្លែងផែនទីម្ដងហើយតាឥឡូវមកខ្លែងទៀតណាឥឡូវរកពួកណាមកពួកណាវិញពួកបង្កើត page មិនទាំងហ៊ានដាក់រូបពិតផងនោះនិយាយរូបព្រំដែនហ្នឹងខ្ញុំដឹងឲ្យពួកនោះណាគេសៀមឬក៏ខ្មែរឬក៏យួនឥឡូវថាខ្មែរចុះពួកចេះដែរទេអត់100%គឺមិនចេះដូច្នេះនេះនេះក្រុមពួកនេះគេចេះអញ្ចឹងពីរចំណុចណាទី1ស្រឡាញ់ជាតិយ៉ាងអញបើមិនស្រឡាញ់ជាតិព្រមមួយថៃបាត់ហើយមិនតស៊ូមកទេទោះបីតែខ្មែរក្រហមមិនព្រមឲ្យដីថៃផងខ្មែរក្រហមអញ្ចឹងការបែកពីក្រុងទៅរត់ទៅនឹងទល់ដែននោះទៅបោះជើងនឹងទល់ដែននោះឲ្យឲ្យថៃចូលថៃបើខ្មែរក្រហមមកច្បាំងជាមួយអញ្ចឹងមែនមួយខ្មែរក្នុងស្រុកអញ្ចឹងមែនបើដល់ពេលទៅជាមួយថៃមិនឲ្យថៃចូលណារីមីនផងដាក់មីនផងយកដីទាំងអស់អត់ឲ្យទេប្រហែលតែខ្មែរក្រហមឯងគង់ស្រឡាញ់ដីហើយពួកនេះមិនបានខ្មែរក្រហមទេអញ្ចឹងទី1ស្រឡាញ់ទឹកដីយើងឯងជាងយើងរាល់គ្នាណាទី2គេចេះរឿងកិច្ចការព្រំដែនខ្ញុំដល់ពេលទី3ចំណុចគួរទុកចិត្តបានណាគេមានឯកសារសំខាន់ក្នុងដៃមិនមែនពងក្តរទៅទេទៅដោះស្រាយរឿងព្រំដែននេះនោះហើយយើងហ៊ាននិយាយដោយមានមោទនភាពផងថាយើងមានឯកសារមានព្រៀបជាងថៃផងប៉ុន្តែកុំនិយាយពាក្យហ្នឹងព្រោះការដោះស្រាយរួមគ្នាមួយគេមិនអាចទៅនិយាយរឿងមានព្រៀបឬចំណេញទេវាខុសយើងនិយាយតែរឿងទទួលបានភាពត្រឹមត្រូវយើងមានឯកសារមានទម្ងន់ដែលថៃខ្លាចអាហ្នឹងហើយហ៊ាននិយាយថាបើសិនបើយកឯកសារនឹងទៅប្រើពលរដ្ឋថៃខ្លះដែលវាដឹងចោលរឿងអីសោះហ្នឹងវានឹងស្រែកងោងតែម្ដងឥឡូវចាប់ផ្ដើមស្រែកងោងតាបកគោលខ្លះថាអើតភ្លើមកនៅលើស្រែមីងថៃដូចខ្ញុំបានត្រាប់ថ្ងៃមុនស្រែកងោងហើយយោធាថៃបានធ្វើមិនកើតមានអាចារ្យព្រមពលរដ្ឋខ្លួនឯងហ្នឹងអត់ឲ្យចូលទេធ្វើម៉េចមានចង់លុកដីណាពូភាពត្រឹមត្រូវវាចង់ថាកន្លងមកវាល្មើសខ្លួនឯងខ្ញុំយល់ទេអាល្មើសខ្លួនឯងហើយត្រូវត្រឡប់មកក្រោយវិញដល់ជាមិនរួចនៅពេលនោះវាត្រូវពិបាកបកស្រាយដូចគ្នាដែរឧទាហរណ៍បើជាយើងល្មើសទៅថៃវិញត្រូវសើរើវិញក៏បាក់បកស្រាយមួយពលរដ្ឋខ្មែរដែរណាយីមិនដីនោះវាដើមធ្លាប់ធ្វើស្រែបានឥឡូវមិនដេញមកវិញចុះចុះធ្វើមិនបើភាពត្រឹមត្រូវវាអញ្ចឹងឯគេចង់លោភចូលគេមិនគេប្រទេសប៉ុណ្ណាប៉ុណ្ណីថៃនោះក៏យកដែរខ្ញុំតើនេះគេមានឯកសារយើងមានឯកសារសំខាន់ក្នុងដៃដែលបារាំងបន្សល់ទុកឲ្យកំណត់ហេតុរបស់បកគោលព្រំដែនសម័យបារាំងក៏វាទុកឲ្យសន្ធិសញ្ញាឬសញ្ញាក៏វាទុកឲ្យទាំងផែនទីជាកង់ជាកង់ក៏គេទុកឲ្យហើយអ្វីដែលយើងហ៊ានមើលឃើញថាបានក្នុងពេលឥឡូវណាកុំនិយាយអាណាដែលយើងមិនទាន់ដឹងនេះកំណត់ហេតុនៃការបោះបង្គោលខ្ញុំឃើញគណៈកម្មការព្រំដែនគេមុនគេបង្ហាញគាត់អង្គុយ4នាក់គេសួរណាហេតុអីបានយើងដឹងថាបង្គោលនោះនៅឯណាមែនដើរស្មានេះគេមានផ្ទាំងត្រឡឹកទេព្រោះបង្គោលនឹងការបនគេមានការកត់ត្រាទុកកំណត់ហេតុណាកំណត់ហេតុពិសេសណាថាបង្គោលមួយនោះវានៅក្នុងដីបទល់ត្រង់ណាម្ដុំនោះឈ្មោះអីឧទាហរណ៍ភូមិកនិងភូមិខអញ្ចឹងបង្គោលនោះដាំចម្ងាយពីភូមិកភូមិកប្រហែលម៉ែត្រយ៉ាងហើយនោះក៏មានភ្នំម្ដុំនោះឈ្មោះអីដែរប្រវត្តិសាស្ត្រណាដូចជាគេស្រាវតាមបង្គោលហ្នឹងទៅគេឃើញគេមានកំណត់ហេតុហ្នឹងគេមិនស្មាននេះនេះអាបង្គោល QQ ដែលគេកំពុងទៅធ្វើហ្នឹងគេអាបង្គោលបដោះសនអានោះមានរាប់សិបផ្លូវនោះគេបោះក្នុងចន្លោះអាធំអាបង្គោលថ្មធំហ្នឹងគេហៅបង្គោលមេបង្គោលអចន្ត្រៃព្រោះវាទៅណាទេអចន្ត្រៃក៏អត់មានដកទេបោះពីបារាំងយ៉ាងម៉េចនៅតទៀតនឹងទៅអនាគតតទៀតវាលែងទៅគេផ្លាស់ស្មងវិបាកណាព្រមព្រៀងនេះផ្លាស់ថ្មកន្លែងវាខូចវាអចន្ត្រៃទៅហើយប៉ុន្តែពួកនេះគេត្រូវបោះទូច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 ក្នុងចន្លោះហ្នឹងត្រង់ពីមេមួយទៅមេមួយឯងព្រោះហេតុអីព្រោះអាពីរនោះវាកម្រិតនេះណាពេកបើមិនបោះទូចទូចទេមិនដឹងថាក្នុងបច្ចុប្បន្នហ្នឹងតើអ្នកណាធ្វើស្រែលើអ្នកណាអ្នកណាត្រូវរើភូមិតាណាវាពិបាកយ៉ងបានគេត្រូវបោះទូចទូចនេះហើយអាហ្នឹងមិនប៉ះពាល់អាធំទេគេបោះតាមលំអានអាធំត្រង់អញ្ចឹងហើយគេដកចោលវិញទេនិយាយស្រាប់តែដកចោលវិញបាននោះ ប៉ុន្តែមិនបោះអញ្ចឹងទេមិនដឹងថានោះដូចដូចកន្លែងគេបោះអញ្ចឹងបើមិនបោះអញ្ចឹងទេមិនដឹងថាតំណងតំណងមីងណាគួរធ្វើស្រែមីងថៃត្រូវធ្វើខាងធានថៃឧទាហរណ៍ណាបើបើវិឈរនៅខាងថៃនេះមីងឯងត្រូវធ្វើស្រែខាងនេះណាឬកំលៀតទីមិនដឹងមកកុំចូលគៀកពេកមីងខ្មែរគឺម្នាក់បើគេមិនបោះហ្នឹងមិនដឹងពួកបកគលវាឆ្ងាយទាំងអស់មិនដឹងអានងហើយដែលគេហៅថាបកគលបដោះសននោះមិនមែនបដោះសនហ្នឹងដូចថាអើអត់មានឯកសារក្នុងដៃទេតោះបោះសិនណាហើយខ្មែរយើងខ្លះវាយកទៅលាពណ៌ថាឥឡូវឃើញឃើញបញ្ញាបោះតនហនបដោះសនវាយកពាក្យថាបដោះសនទៅប្រែថាតនហនមិនដឹងជាកើតអីមួយថៃទេសង្គ្រាម5ថ្ងៃគេចាប់កងទ័ពខ្មែរឥឡូវនឹងបោះបញ្ញាប់ឲ្យបដោះសនលឿនណាហក់ហក់ហក់កុំឲ្យងើបបើក Facebook តន់បោយលឿនបោយលឿនវាទៅបកស្រាយប្រខូចចឹងស្រុកខ្មែរហ្នឹងវាមានពួកចាំបោកស៊ីខួរពីលើខ្មែរហ្នឹងវាអត់ដែរសូខ្មែរទេវាបន្លប់គ្រប់តែរឿងវាមិនចង់ឲ្យខ្មែរចេះដឹងអីទេឲ្យឈួតតែឆ្លោះគ្នាទៅឲ្យតែយល់ខុសនឹងឲ្យឆ្លោះគ្នាខ្វះរឿងឆ្លោះមកឆ្លោះរឿងបកគោបដោះអសន្នមិនដែលចេះសួរគណៈកម្មការព្រំដែនថាគេគេបោះមិនបដោះអសន្នមានន័យថាតនហនលហនបោះបញ្ញាប់ឃើញអាមួយនោះវាសេ Facebook ណាឥឡូវនោះបកគោព្រំដែនបោះបញ្ញាប់ហ่ะហើយពលរដ្ឋក៏ដេកមីងលក់លឺអញ្ចឹងក៏ដេកមីងលក់ដេកមីងមីងនេះអញដេកមីងលក់ក្រៀមមួយថ្ងៃឥឡូវថាបញ្ញាប់បោះហើយមិនចេះមិនចេះមិនចេះយ៉ងតែពាក្យថាបដោះសនចង់និយាយដាក់សិនយល់ទេដាក់សិនឯងស្គាល់ពាក្យថាបដោះសនអត់ឯងជួយកាន់អញតិចមកដើរទៅជួអាចសិនទីអញមកវិញបដោះសនសិនណាដូចគ្នាដើម្បីឲ្យដឹងថាខ្សែនឹងវារត់តែម៉េចដាក់បដោះសនសិនមើលបើយកមិនដឹងហើយទៅបកស្រាយភូតខ្មែរឯងមិនស្ដាប់គេហើយទៅបកស្រាយមកតង់ទៀតខ្មែរយើងមុននឹងគាត់ចូលទៅដល់ទិន្នន័យពិតគាត់ឆ្លងកាត់អាបំពល់នៅកណ្ដាលផ្លូវសិនអានោះវាស្កាត់រហូតវាបង្កើតភេកបង្កើតពិតជុបង្កើតព័ត៌មានចាំប្រស្កាត់ខ្មែរនេះកុំឲ្យឆ្លងទៅដល់ការពិតដល់ពេលយើងទៅបោរឿងឆ្លោះណាព្រោះខ្មែរយើងមិនដែលទៅដល់អារឿងខាងដើមទេទៅដល់អាការពិតរបស់គេយ៉ាងម៉េចទេមិនទាន់ទៅដល់នោះផងអានេះអាខូចនេះមកស្កាត់រួចបាត់ហើយផែនទីក៏វាមកស្កាត់បកគោព្រំដែនដឹងថាបាត់បាត់ក៏វាមកស្កាត់ហ่ะដល់ដល់ពេលដល់ពេលបកគោបដោះអសន្នហ្នឹងមិនទាន់អាបដោះអសន្នហ្នឹងយ៉ាងម៉េចផងវាមកស្កាត់ទៀតបោះតនហនលហនលហនបញ្ញាប់បញ្ញាប់បោះព្រាវព្រាវដើដោតក៏រូបមកផ្ទាំងណាពលរដ្ឋខ្មែរហ្នឹងគាត់ចង់ដឹងការពិតដោយស្មោះត្រង់ដែរតែមិនទាន់ដល់ផងនេះស្កាត់បាត់ហើយនៅត្រឹមហ្នឹងឯងអញ្ចឹងអញោមអញ្ចឹងឲ្យដឹងណាអាបដោះអសន្នហ្នឹងគេចង់ឧទាហរណ៍បកគោល1និងលេខ1ទៅលេខ2វាឃ្លាតពីគ្នា10គីឡូដីឧទាហរណ៍ទៅចឹង10គីឡូដីមិនដឹងថាស្រែយើងស្រែគេឡាំប៉ាគ្នាពេញហ្នឹងអញ្ចឹងគេត្រូវអូបទាត់បោះប្រើរ៉ាដាប្រើកាយណបរបស់គេដើម្បីមើលថាវារត់មិនឲ្យដាំដាំដាំទៅលៀបលៀបលៀបនោះដល់ឥឡូវគេទៅមកផ្សាយនោះ39បកគោលពីលេខ42ដល់43បកគោលដល់សននោះឲ្យឃ្លីបឃ្លីបគ្នាដែរនោះណាយ៉ាងឯងណាញោមដូច្នេះទុកចិត្តបានឬមិនបានទុកចិត្តបានពួកគេចេះរវាងអ្នកចេះនិងអ្នកដឹងខ្យល់អីទុកចិត្តអ្នកចេះនេះ3ចំណុចណាទី1គឺកូនខ្មែរស្នេហាជាតិជាងឯងដល់ពេលទី2ពីចំណុចណាគេមានចំណេះដឹងរឿងទឹកដីនឹងជាងឯងដល់ពេលទី3គេមានឯកសារក្នុងដៃហើយឯកសាររបស់យើងមានទម្ងន់ទៀតថៃបដិសេធអត់បានទេយកមិនឃើញទេបកគោលថ្ងៃមុនបកគោលខ្លះត្រូវយករតនាទៅដាក់ឡើងដើមវិញដោយសារវាលួចប៉ើងណាឃើញវាប្រកែកបានទេហើយចាំមើលវាត្រូវឆ្លោះគ្នាវាបកស្រាយយ៉ាងម៉េចអញ្ចឹងគេមានឯកសារបានទេ3ដល់ពេលទី4ណាញោមពួកគាត់ធ្វើនឹងស្ថិតនៅក្រោមកសែភ្នែកការត្រួតពិនិត្យរបស់រដ្ឋាភិបាលនិងរដ្ឋាភិបាលមិនមែនធ្វើគ្នាឯងណាមេប្រទេសមួយរដ្ឋាភិបាលមួយនិងរដ្ឋាភិបាលមួយមានឬទូចទេទីមានរដ្ឋាភិបាលសងខាងក្នុងការតាមមើលវានឹងមានអន្តរជាតិដែលពាក់ព័ន្ធចូលរួមផងត្រង់តាណាដែលថាអន្តរជាតិមកពាក់ព័ន្ធរឿងនឹងដែរដោយឯកសារដែលបារាំងផ្ដល់ឲ្យនោះឬក៏ដូចជាកិច្ចព្រមព្រៀងសន្តិភាពដែលមានការជ្រោមជ្រែងពីអាន់វ៉ាអ៊ីប្រាហ៊ីមជាមួយនឹងដូណាល់ត្រាំហ្នឹងអានោះវាសង្កត់ឲ្យថៃខ្មែរត្រូវទៅដោះស្រាយកិច្ចការព្រំដែនដោយសន្តិវិធីណាអត់ឲ្យយកកំភ្លើងទៅដោះស្រាយព្រោះបើយកកំភ្លើងទៅដោះស្រាយក៏ចាញ់កលថៃហ្មងអានោះវាខូចណាស់វាមិនចង់ឲ្យប្រើអញ្ចឹងទេវាចង់ឲ្យប្រើចង់ឲ្យភ្លើងដោះស្រាយយកតាណាបានយកទៅនោះមិនបាច់តាមបកគោលទេវាយតាណាបានយកទៅនោះមិនដែរមិនដែរសាក់មើលសាក់មើលព្រោះវាខ្លាចឯកសារដូច្នេះបានជា អាស៊ាននិងសហរដ្ឋអាមេរិកនោះគេជោមជ្រែងយើងរដ្ឋាភិបាលទាំងសងខាងសង្កត់ឲ្យយោធាចេញពីព្រំដែនណាអត់ឲ្យប្រើចំណាត់ការយោធាទេអាឃ្លាំងក៏មិនឲ្យនៅខាងខ្មែរក៏មិនឲ្យនៅគឺឲ្យគណៈកម្មការព្រំដែនសងខាងចេញមកធ្វើការមកអត់ឲ្យយោធាចងេចងាងឲ្យយោធាទុកសម្រាប់ការពារបូរណភាពទឹកដីទេយោធាមិនមែនទៅដោះស្រាយរឿងព្រំដែនទេឯងនឹងខ្យល់អីឯងចង់ប្រើកំភ្លើងទៅយកដីមែននៅថៃវាចង់បានចង់វាចង់បដិញគេឯងចេញអស់ទៅវាគៀងយើងវាយគ្នាយកវិញបើវាយចាញ់អញសុំម្ដុំទៀតណាអញយកម្ដុំម្ដុំព្រះវិហារណាអញ្ចឹងបានជាគេត្រូវគៀបវាចេញការដោះស្រាយរឿងព្រំដែនហ្នឹងមានរដ្ឋាភិបាលត្រួតមើលស្ថិតក្នុងខ្សែភ្នែកអន្តរជាតិជ្រុំជ្រែងផងរឿងអីទុកចិត្តបាន4ញោមដល់ពេលមកចំណុចទៀតក្រែងយើងមានកងកម្លាំងដែរតែត្រៀមជើងចនិចសម្រាប់ឆ្លើយតបស្ថានភាពករណីកើតឡើងណាមួយស្មានដល់យថាហេតុញោមបើយើងគ្មានកម្លាំងមែនឲ្យដីទៅគេបាត់យូរហើយទេញោមបើគ្មានកងកម្លាំងកងទ័ពវិរៈកងទ័ពរបស់យើងមែនដីរបស់យើងបាត់យូរណាស់ហើយខ្ញុំកុំច្រឡំថាថៃវាមិនក្រែងយើងវាអត់មានជំនឿថាវាយឈ្នះខ្មែរទេវាគ្រាន់តែធ្វើឲ្យខ្មែរវានេះធំតែប៉ុណ្្នឹងសម្រាប់បានច្រើនតម្លាក់កំតិចបានច្រើនប៉ុន្តែវាអត់មានជំនឿជាជាក់ថាវាយឆ្លៀនពៀនខ្មែរហើយឈរជើងបានអញ្ចឹងអត់ទេវាយចូលមកអញ្ចឹងហើយយកដីបានខ្មែរជប់តបអញ្ចឹងណាខ្មែរអុចធុបបនស្រន់សំវពេលអញ្ចឹងវាអត់ជឿអញ្ចឹងទេវាមិនឈ្នះទេវាគ្រាន់តែសង្ឃឹមថាធ្វើយើងទ្រាំទៅយើងព្រមចរចាក្រៅផ្លូវការមួយវាតែប៉ុណ្្នឹងដល់ពេលយើងមិនព្រមបើចេះព្រមព្រមយូរបើចេះព្រម20ឆ្នាំក្នុងតុមូលមួយគ្នានោះព្រមបាត់ហើយចាំបាញ់ដល់ហើយបើចេះព្រមព្រមតាំងពីព្រះវិហារមកនោះមានព្រមទេណាមកដល់ហើយវាយទៀតឲ្យតាមស្រួលវាយទៀតក្រែងយើងមានកងទ័ពដែរតែទុកចិត្តម៉ានយើងមានកម្លាំងដែរតាអូតតាថៃ60ចុះតែយើង40ចុះណាព្រមចាញ់វា10តែយើង40ដែរវា60មានលើសនេះមកឬក៏50 50ហ្នឹងកកម្លាំងមានត្រៀមចនិចច្បាប់បែបបទអន្តរជាតិក៏មានតឡាការក៏មានសម្ព័ន្ធមិត្តក៏មានកំភ្លើងក៏មានកងទ័ពក៏មានរឿងអីមិនហ៊ានរឿងអីមិនឲ្យវាដោះស្រាយព្រំដែនមួយយើងដោយត្រឹមត្រូវបានដោះស្រាយបានខ្ញុំមើលអា5ចំណុចនោះខ្ញុំយកទៅពិនិត្យមើលតើគួរទុកចិត្តបានឬមិនទុកចិត្តបានបើញោមមិនទុកចិត្តត្រូវទាញមូលហេតុសិនខ្ញុំមិនទុកចិត្តទេដោយសារថាមិនដឹងថាពួកនឹងស្រឡាញ់ជាតិអត់ណាអ្នកដោះស្រាយអាត្មាសូមអះអាងថាពួកគាត់ស្រឡាញ់ជាតិជាងឯងព្រោះឯងគ្រាន់ដេកលេង Facebook ឯងយកអីទៅអាងស្រឡាញ់ជាតិគេអ្នកហត់អ្នកនឿយអ្នកធ្វើការគេត្រូវស្រឡាញ់ជាតិជាងឯងគេមានប្រវត្តិតស៊ូលើទឹកដីនោះគេនៅតំណងផងឯងដឹងខ្យល់អីនេះមិនក៏ស្រឡាញ់ជាតិខ្លះហ្នឹងគឺថ្លើមធំហ្មងចេញឡើងណាដោះស្រាយនោះក៏ដោះស្រាយហើយប៉ុន្តែទុកចិត្តបានអត់នោះមិនមានន័យថាមិនបើឯងទុកចិត្តបានចឹងហ៎បើឯងអ្នកខមមិនទុកចិត្តបានឯងងើបពីដេកផឹកស្រាហ្នឹងមកយកឯងដែលរវល់រឿងជាតិពីណាតែប្រហែលថ្ងៃមុនហ្នឹងចង់និយាយថាមិនឯងហ្នឹងទុកចិត្តបានឯងប្រហែលគ្រឿងទុកចិត្តបាននោះចុះពួកនោះមិនទុកចិត្តបានហ្នឹងគេស្រឡាញ់ជាតិទាំងឯងអេដែលថាមិនទុកចិត្តបានខ្ញុំអត់និយាយរឿងស្រឡាញ់ជាតិទេខ្ញុំនិយាយរឿងថាតើគេចេះអត់គេចេះគេចេះរឿងព្រំដែនទាំងឯងអេខ្ញុំមិនទុកចិត្តដោយសារគាត់ដោះស្មាដោះស្រាយនឹងមានកម្លាំងអត់ថាមានយើងរដ្ឋាភិបាលមួយដែរណាប្រទេសមួយកងទ័ពមួយក៏ភ្លើងមានដូចគ្នាដែរចុះញោមពីណាអត់មានកម្លាំងហ្មងបើអត់មានកម្លាំងឲ្យតែមន់ធំទៅគេបាត់ហើយលួចឲ្យតាំងពីដើមណែនអត់ខ្ញុំមើល5ចំណុចហ្នឹងហើយ5ចំណុចកំពុងមានក្នុងពេលឥឡូវហើយសម្រាប់ភ្នែកអាត្មាណាថាពីដើមថាដេកមិនសូវលក់ដល់ពេលឥឡូវដេកលក់ស្រួលជាងមុនដោយសារកិច្ចការព្រំដែនមានរឿងព្រំយ៉ាងយើងមានកូនខ្មែរដែលមានអង្គតេស្នេហាជាតិខ្ពស់ជាងអ្នកស្រុកក្នុងការដោះស្រាយរឿងហ្នឹងមានកងទ័ពដែលស្រឡាញ់ទឹកដីជាងពលរដ្ឋពួកគេអ្នកធ្វើហើយគេហ៊ានយកជីវិតទៅចំណាយរឿងអីគេទៀបជាងយើងគេនៅកិច្ចការនោះគេហ៊ានចំណាយទាំងជីវិតផងហេតុអីបានគេមកទឹកចិត្តទៀបជាងយើងយើងក្រដេកមើលហ្នឹងហើយបើយកទឹកចិត្តរបស់ពួកគាត់ទៅធៀបជាមួយពួកអរដ្ឋអារីក្រៅស្រុកវិញអត់បានមួយចំណិតទេណាឯនោះដូចមេឃនេះដូចមេឃឯនោះដូចចលេនហើយមិនទុកចិត្តមេឃទៅទុកចិត្តចលេនកុំទុកចិត្តមេឃតែទុកចិត្តចលេនអត់ទេពួកនេះស្រឡាញ់ជាតិជាងមិនត្រឹមតែប៉ុណ្ណឹងឯងមានចំណេះដឹងរឿងព្រំដែនជាងទៀតមិនឥឡូវដល់ថ្ងៃឯងដើររកផែនទីទៅសុំគេថតយកមកសិក្សាស្រាវជ្រាវមានន័យថាកន្លងមក10ឆ្នាំនោះ គ្មានអត់ខ្យល់អីទេព្រោះឥឡូវទៅដើររកกระดาษនោះហើយកระดาษគេបិទសាធារណៈទៀតមិនផែនទីសម្ងាត់ណាទេបោកខ្មែរគេបិទឲ្យចូលមើលបានណាក៏ចូលមើលបានបោកបោកតែខ្មែរបោកតែអ្នកចុចមេដៃអូអញ្ចឹងអញ្ចឹងអូវាចង់ឲ្យពួកចង់ឲ្យពលរដ្ឋគិតខុសថាម៉េចគណៈកម្មការព្រំដែនធ្វើការនោះអត់មានផែនទីទេអញឆ្កែនេះมันមានផែនទីឃើញទេអញលើកអីមើលមើលលក្ខជាតិអញផងវាចង់បោកចឹងប៉ុន្តែបោកអត់បានដល់ពេលគេចេញបកស្រាយទៅស្ងាត់មាត់ជើងកំពុងដេករនៅកន្លែងបោកទៀតនោះតែមានមនុស្សឲ្យបោកបោកទៀតហើយវាចេះស្ងប់ទេអញ្ចឹងគេមានចំណេះជាងហើយគេមានឯកសារក្នុងដៃទៀតសន្ធិសញ្ញាអនុសញ្ញាបែបបទឯកសារគតិយុត្តកំណត់ហេតុរបស់បកគោព្រំដែនមានទាំង MOU ដែលធ្វើជាមួយថៃ MOU មាត្រាចាប់ពី1ឡើងទៅនិយាយពីរឿងការប្រើសន្ធិសញ្ញាបារាំងសៀមឃើញអត់និយាយរឿងផែនទីថៃគូសទេហើយឥឡូវគេកំពុងតែធ្វើនោះដើម្បីបញ្ជាក់ថាតើប្រើប្រើប្រើឯកសារគតិយុត្តបារាំងសៀមឬក៏ប្រើផែនទីថៃមើលបានតាតាមរយៈការសិក្សាបកគោបកគោនោះបកគោរបស់ពីបារាំងមានយកបកគោថៃណាឃើញទេអត់ប្រកែកបានទេគេមានទាំងឯកសារក្នុងដៃសំខាន់ផងមានរដ្ឋាភិបាលអ្នកត្រួតមើលមានអន្តរជាតិមកជ្រោមជ្រែងផងហើយមានកងកម្លាំងត្រៀមក្នុងការដោះស្រាយរឿងកើតដោយយថាហេតុទៀតទុកចិត្តបានដល់ខ្មែរយើងមិនចូលចិត្តមើលការពិតអញ្ចឹងយកមករឿង5យ៉ាងនោះល្មមដេកលក់បានដែរអាត្មាអាត្មាគិតថា5យ៉ាងនោះមកលើមកយើងអត់ដេកលក់ស្រួលជាងមុនថារឿងព្រំដែនវារលូនជាងមុនហើយកុំឲ្យតែជាសរឿងគេញុះញង់ថាកាត់ដីលុកដីចុងពួកខ្មែរយើងគេញុះញង់មកយកហើយតោះនេះក្នុងគណៈដែលសង្គ្រាមវាយគ្នាអានឹងយើងភ័យណាក្រែងលោមានរឿងណាមួយស្មានដល់កាត់ឡើងបាត់បដ ாய் ពេលឥឡូវវាស្ងប់ទៅហើយហើយកិច្ចការព្រំដែននេះយើងមានអានឹងហើយអ្វីដែលគួរឲ្យជឿជាក់បានហើយយើងមានទំនុកចិត្តជាងគេមានរឿងយើងមានឯកសារអាចដោះស្រាយរឿងទឹកដីបានមានកម្លាំងដាក់សម្ពាធជាមួយថៃតោះណាអញ្ចឹងសម្រាប់អាត្មារឿងព្រំដែនអារម្មណ៍ល្អជាងមុនវិជ្ជមានជាងមុនគឺសល់តែកិច្ចបញ្ញាបនស្រន់ឲ្យវាដោះស្រាយឆាប់រហ័សហើយវាប្រព្រឹត្តទៅដោយរលូនក៏មានរឿងអីកោកលុកខូចការពេលហ្នឹងតែប៉ុណ្ណោះអាត្មាមិនហ៊ានឲ្យអាវ៉ាត់ញោមថាម៉េចទេប៉ុន្តែថាចោលណាថាបើចង់ដឹងរឿងការព្រំដែនអីទទួលយកពីគណៈកម្មការព្រំដែនយើងចង់ដឹងពីរឿងអីហេតុផលងាយៗគឺត្រូវសួរអ្នកធ្វើមិនមែនចង់ដឹងពីកិច្ចការអីមួយទៅសួរពួករដ្ឋរាយពីចម្ងាយទេយើងចង់ដឹងពីកិច្ចការអីសួរគេអ្នកធ្វើអានោះអញ្ចឹងស្ដាប់គណៈកម្មការព្រំដែនបកស្រាយគេបង្ហាញឲ្យមើលម្ដងបន្តិចម្ដងបន្តិចភូមិព្រៃចាស់ហ្នឹងគង់ទៅដល់ពួកគេចុះសិក្សាផ្ទាល់ដីទៅនោះហើយប៉ុន្តែវាវែងឆ្ងាយរឿងរើហ្នឹងគឺរើតែមួយថ្ងៃក៏បានដែរដែលសំខាន់ត្រង់ពេលហ្នឹងតើបង្គោលដែលយើងឯកភាពនេះហ្នឹងវាត្រូវពីបង្គោលបារាំងអត់ការបោះបង្គោលបដអសនហ្នឹងបោះហើយនៅបន្ទាប់មកខណ្ឌសីមាចាប់ផ្ដើមពីខណ្ឌសីមាហើយអានោះគេឲ្យរើត្រូវរើទៅវិញអត់ពិបាកទេពេលនោះថៃក៏មានលេសបកស្រាយប្រាប់ដែរថាពេលដើមយើងច្រឡំទេតែហ្នឹងក្នុងន័យការទូតនិយាយសម្រួលពលរដ្ឋខ្លួនឯងថាពេលមិនទាន់ដោះស្រាយខ្មែរចូលក្នុងដីថៃថៃចូលក្នុងដីខ្មែរឥឡូវគណៈកម្មការបានដោះស្រាយតែនឹងយើងត្រូវចេញទៅវិញព្រោះយើងចូលកន្លែងខ្មែរទេទៅតាមបង្គោលហ្នឹងត្រូវបកស្រាយអញ្ចឹងយកមិនឃើញទេបង្គោលបដអសនមួយចំក្នុងជាតិថៃទេយើងមានឃើញរូបអត់តែយកកុំនិយាយណាហើយកុំទៅបន្ថែមអីយកមានបានឃើញរូបមួយនោះដែលមានអ្នកឆ្ងល់ច្រើនណាបង្គោលបដអសនមួយហ្នឹងជាប់ថ្នល់ជាតិថ្នល់ជាតិហ្នឹងដូចមិនមែនថ្នល់ជាតិខ្មែរខ្មែរណាដែលមានបង្គោលភ្លើងអញ្ចឹងចូលមើលមានលីងគេដែរចូលមើលកម្លាំងជុំវិញសផ្ទះថៃមកជាតិថៃបើបង្គោលបដអសនវាទៅដល់ហ្នឹងក៏មានន័យថាម៉េចខ្សែបន្ទាត់វាត្រូវរត់កាត់ចង់យល់ទេបើបង្គោលខៀវខៀវនោះវាត្រូវដាំទៅនោះមានន័យថាវាមានគ្នាវាត្រូវតពីនោះទៀតហើយវានៅក្បែរក្បែរនោះមានន័យថាខ្សែព្រំដែនវាត្រូវរត់ចង់ដូច្នេះចូលដល់ដំណាក់កាលខណ្ឌសីមាកំណត់ធ្វើផែនទីត្រូវរើថ្នល់ជាតិក៏ត្រូវតែឈូសដែរប្រកែកបានទេញោមបើថាឆ្លើយបំពេញតាំងពីយ៉ាងឡើងមានបាញ់គ្នាទៀតណាណាទៅឲ្យទឹកដីនោះប៉ុន្តែអ្វីដែលយើងទាទីឲ្យគណៈកម្មការព្រំដែនឆ្លងកាត់សិនបើមិនយកមិនដាច់ខ្លះទេបើនឹងចុះញោមម្ដងប៉លាញោមណាដែលចូលស្ដាប់ក្រោយដាប់ណាអាត្មាថាបើមាន5យ៉ាងនោះពូទុកចិត្តបានហើយឬព្រំដែននេះបើតែជាតិសងឬគេប្រយុទ្ធពេកវាមិនមែនជារឿងស្នាជាតិទេរឿងជាតិសចេញតែប្រតិកម្មវាជារឿងផ្លាញ់ជាតិយកទៅរឿងល្ងងល្ងងអារម្មណ៍អារម្មណ៍មកចោតមកបង្ហាញមកថាលើ Facebook នោះ វាជារឿងខ្លាញ់ជាតិយើងមិនស្នេហាជាតិទេយើងកុំខ្លាញ់ជាតិឯងងើបពីដេកមកខ្លាញ់ជាតិមកអូថោបើក Facebook មកដល់ខ្យល់អីទេណាដោះស្រាយហ្នឹងទុកចិត្តបានអត់មិនគួរឲ្យទុកចិត្តទេតាមមើលកុំខ្លាញ់ជាតិដេកទៅវិញលោកចោលភ្លាមកុំខ្លាញ់ជាតិមិនបានជួយអីកុំខ្លាញ់ជាតិផែនទីដែលគេដោះស្រាយនៅនោះទេឯងទៅយកផែនទីអាមួយណានោះទៅថតមកណានោះប្រឡប់មកនោះនេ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 ះចូលរួមបំផ្លាញជាតិទាំងក្រុមទាំងក្រុមកុំបំផ្លាញជាតិមិនស្នេហាជាតិទេណាខ្ញុំច្រឡំទេភូតក្មេងៗថាខ្ញុំស្នេហាជាតិចុះកុំបំផ្លាញជាតិអាឈរកាន់ផែនទីមួយខ្លែងខ្លែងនោះនឹងចោលទេកុំជួយផ្សាយចោលកុំចូលរួមផ្លាញជាតិណាកុំបំផ្លាញជាតិមិនបានជួយអីកុំផ្លាញជាតិបខុសតនន័យរឿងព្រំដែនហ្នឹងក៏ផ្លាញជាតិដែរមិនតូចទេណាបើនៅស្រុកយើងយើងយកយល់បើនៅស្រុកគេត្រឹមត្រូវវិញក៏រុញទម្លាក់ជ្រោះបាត់ហើយពួកគិតថាសង្រាមសង្គមទុកទៅនាំឲ្យឆ្លងពូជដល់ក្មេងៗគេមិនទុកទេបើនៅស្រុកយល់យើងមានសង្គ្រាមគ្នាឆ្លោះគ្នាពេលទៅវាខូចសតិអារម្មណ៍យកយល់ថាមកពីមិនទាន់យល់យើងក៏លើកលែងលើកលែងដែរប៉ុន្តែកុំខ្លាញ់ជាតិណាកាត់បន្ថយលៀបពណ៌នេះមួយស្មានស្មានបាច់សាច់ខុសពីការពិតនេះពីរកុំបំផ្លាញជាតិម៉ែបានពលលាខ្ញុំប៉ុណ្ណឹងចុះ។